សួស្តីបងប្អូនប្រិយមិត្តជាទីមេត្រីរមាននាថ្ងៃពុធទី3ខែតុលាឆ្នាំ2018ត្រូវនឹងថ្ងៃ9រោចខែពុទ្ធរវត្តឆ្នាំចសម្រាប់ទេសពុទ្ធសករាជ2562អាលេវសំបន្តយករឿងរបស់នាយកខ្វាងដែលកំពុងតែប្រើល្បិចបាច់គុណអួតអាងក្នុងប្រជុំមហាសន្និបាតអង្គការសហប្រជាជាតិពីថ្ងៃទី26ដល់ថ្ងៃទី29កញ្ញា2018ថាការបោះឆ្នោតថ្ងៃទី29កក្កដា2018នៅកម្ពុជាជាការបោះឆ្នោតសេរីនិងយុត្តិធម៌បំផុតហើយអ្នកដែលមិនទទួលស្គាល់លទ្ធផលនៃការបោះឆ្នោតនេះគឺជាអ្នកដែលមិនគោរពឆន្ទៈមតិ 83% នៃប្រជានុរាស្ត្រកម្ពុជាគឺជាអ្នករំលោភប្រជាធិបតេយ្យនៅកម្ពុជាចំណែកសហគមន៍អន្តរជាតិគេដឹងច្បាស់ថាការបោះឆ្នោតជាការបោះឆ្នោតคล้ายๆរំលោភសិទ្ធិគណបកប្រឆាំងនិងប្រជានុរាស្ត្រកម្ពុជាពាក់កណ្ដាលនគរគ្មានតម្លាភាពគ្មានអ្នកសង្កេតការអន្តរជាតិពីប្រទេសនានាអាលេវបានដំណឹងថានាយកខ្វាងបានដឹកមនុស្សជិត300នាក់មួយកប៉ាល់ហោះទៅដល់ទីក្រុងញូវយ៉កដើម្បីធ្វើការស្វាគមន៍ទទួលគាត់និងដើម្បីតទល់នឹងក្រុមបាតុករ1300នាក់ដែលចាំស្វាគមន៍ដេញគាត់ចេញពីអំណាចអាលេវនឹងប្រជានុរាស្ត្រកម្ពុជាសូមខ្មាស់នាយកខ្វាងដែលអត់ចេះអៀនខ្មាស់នរណាបន្តិចសោះខណៈដែលគាត់បង្ហាញចំលោះរវាងខ្មែរនិងខ្មែរដោយហែកពោះវៀនស្អុយរបស់ខ្លួនបង្ហាញគេលើទឹកដីអន្តរជាតិបែបនេះដោយឡែកក្នុងការដាក់ទណ្ឌកម្មសេដ្ឋកិច្ចសភាអឺរ៉ុបនិងសហរដ្ឋអាមេរិកនៅតែរងចាំមើលថាតើនាយកខ្វាងត្រឡប់ទៅរកសភាពដើមវិញដែរឬអត់ប៉ុន្តែឥឡូវអង្គរក្លាយទៅជាបាយទៅហើយដូច្នេះប្រជានុរាស្ត្រកម្ពុជាត្រូវតែបិទមាត់ឈប់តវ៉ាអំពីការបោះឆ្នោតឥឡូវបន្តយកព្រឹត្តិការណ៍និងមតិផ្សេងផ្សេងដកស្រង់ចេញពីក្នុងអន្តរបណ្ដាញមកផ្សាយបន្តតាមសភាពការមកជូនជាទីកំសាន្តនិងពិចារណាដូចតទៅពីថ្ងៃ26ដល់29កញ្ញានៅឯអង្គការសហប្រជាជាតិនាយកខ្វាងក្អាងក្អេងម្ដងទៀតបង្ហាញនាយកឆ្លៀតពងច្បាស់គាត់ថាគាត់ធ្វើការបោះឆ្នោតគាត់មិនបានលោតឬបោកប្រាស់បញ្ឆោតកូនខ្មែរយ៉ាងប្រដេះប្រដាគាត់ឈ្នះច្បាស់ណាស់គ្មានខ្វះអីអ្នកដែលមិនគោរពលទ្ធផលអ្នកដែលនៅឆ្ងល់នៅសង្ស័យត្រូវដឹងថាភាគរយ83ទាំងប្រុសទាំងស្រីលីលើកគាត់ឥឡូវគាត់ប្រាប់ឲ្យឈប់គិតឈប់ត្រួតពិនិត្យបិទទាំងមាត់ត្បិតគាត់ជាអ្នកឈ្នះប្រកបគុំពិបាកហត់ពិចារណាគាត់ប្រកាសស្រែកថាជោគជ័យនេះគឺថ្វីដៃនៃអាត្មានៃអាថ្មងទមរដហានក្លានៃបនផ្ដាច់ការបនកបតជាតិជានុរិះគួសាតោគួតែងើបឈរឲ្យប្រងព្រឹតលើកដាវលើកផ្កាក់កំបិតស្នៀតនាំគ្នាក្មៃគ្មៀតឆ្លៀតស្វាគមប្រជានុរិះកម្មន្ជារអាគ្រប់គ្នាគ្រាបង្ខំបង្ខិតឲ្យលើកដៃប្រណមវន្ទាបង្គំយំលែងចេញឆ្អែតចិត្តឆ្អិតកាយណាយសពរឿងយុទ្ធធរត្រូវគ្រឿងឡើងជ្រួជ្រិញរឿងនាយកខ្វាងយកចំណេញរឿងពីម្សិលមិញវិលវិញថ្មីរឿងរំលោភសិទ្ធិជាប្រចាំរំលោភឡើងស្មក្រមអន្ត្រីប្លន់ផ្ទះសំបែងប្លន់ដីធ្លីប្លន់យកវវីពីប្រជាជ្រិញពពួកប្លន់ប្តឹងអ្នកម្ចាស់រួចទុះស្រឡះផុតទុក្ខាឯអ្នកម្ចាស់ច្បាស់វេទនាជាប់ពន្ធនាគារហៀអាចផង
รื่องกับเรื่องเก่งก็เรื่องนอมโจลเรื่องดาลตระเก้าเรื่องบ่องแวงปีจุ่มนนพึดเรื่องแจ่แสดงดาลปุ๊บประแสดงแตงกัดขกจุ่มนนตอนสัจสัจเวทาจุ่มนนกัดตราจ้าจำรกแตงติโลเมียเมียนปนอวิจารอ่อยข้อปลุกวิลุยวิเก่งบำบัดอ้อจรันชนำวิประกันม่วมจรัดโคตรวิบ่นตอลุยลุยรหดจรัดจนโคตรลุยเฉียดคลุนวิทเวกันเจ้าปุอันแอมปุลุกกระแรมปุแปะดวนวิสกจัดได้ครองเจียงยวนมันพร้อมทเวคลุนเฉียนเจี๊ยวิจึยกสุดจีสไทยลุจีดลุใดกรรมันจีสมบัติเทียนอภัยอ้อยอาเฮียพรุ่งมีเหยียดวิ่งจีมาเสียเวทระเขียนนะจะบ้าโดยไงวิลุบุไรแค่แต่ใส่มาแค่กลมปวงเศร้าอย่างจะบ้าก้าอาเฮียมาเสียจัดการหมดแล้วกึศธาจีตรงเวรบอมนุปริเพลือประกาศบัชลาดมันเหม็นแสนดับกดบอกเจ้าใส่สดจรดหยกฉังใต้กดแต่งฉลาดหนึ่งจีดกดโดยรุ่งส่องวอดอัดปุ่มหนึ่งอ้อยหมกจรกเก้านรกตีปึงหนึ่งคัดคำปรังประมูลคณีประมูลส่องวอดขนองสหรัฐหมกก้มตรวกดตามเวลีเปลกดดักคณีหมกเตสเนียเทศนากัจจีประเทศภูตบัดอเมริกาบันตังบัดตถาคตตั้งมันทูดอลอ้อมันตรัยมันตกยูฉะนั้นต้องเกิดกู้ตามศาสนาประสงค์แต่สบองประชีชนมอกโปรโมลตุนปีประชีตามวัดอารามขมายนี้นี้มอกอนุมุตินี้เจียบาสะพุทธศาสนึกมันนึกดอลมันควายมันควาลชงอลสราวโรคมันจิริวประวัติสร้างดัลมกสดสร้างสมุกโรคชโรคสละปะที่สร้างจบสบังปรมปีมกราจัดมันเจริญทลาซ้อมหนึ่งสมะบูเชียตังกายหนึ่งตึกประประเกณฑ์นำบะสมาระใดจีดไงนี่อาเลวสมฤกยกสมเนรบอเนี่ยเล่นเฟซบุ๊กมาเนี่ยได้เวียมันบันเจงชั่วพรุ่งจังและสาสวัสดิ์เพียบกอดพรุ่งกอดเสสเสติเตียนในยกควางอย่างจ้าใดอมปีใส่กระไดทลายกาบอในยกควางในอังกาสหประชาชาติแต่ก็สดตะกิกาปุ๊ดอัดสลายมีลมน้อมในชนะธาเติบแต่เมียนเติร์สนับอาเดริชานี่นี่เย่ทางกรมนี้จะก้าบอกปลายกระเพลิกาบอกขยมเวียธากัมพูชีบันตุตัวพอลในกาอาภิวัตย่างชับรหะจิตาวีนี่เจียงสามศพฉน้ำเฮยในชับรหะเตี้ยเวียธากัมพูชีจีโปรเทสลิทลูครุงตำบลจีโปรเทสนมสเบียงอาหาตาหนวงใส่คลาตาอะประมาณมุกเวียธากัมพูชีจีประเทศเมียนกำนันสถานกิจวุ่นเชียงปีตุสวรรค์กันลองมกเชียงปีตุสวรรค์มนี้โดยเนื้อแต่สมลอยเกใช่ลอยเกได้ไอบ่เชื่อเลื่อนแบบหนึ่งหายมันจำใบขวาลปีกาดตอนกัมพีสาเทียบเอรบอัมพีกาอานุครุปุ่นเถอะไอ้เวียธากัมพูชีบันพลับโดปีกาพระอาวุธขนองกาตันดามอำนายคณีไอ้เลวเวียพระนิเตรอดหรือนิเตมอดเวียตุลากาเวียโกโจบอเวียพลันอำนายแต่มาดองเวียธากัมพูชีก็รบอย่างมุดม่วมในลัทธิประชาธิปไตยเสรีเปหุปะเปหุปะจิตาวีไอ
125កៅអីស៊ីដាច់តែឯងម៉ែអាណាប្រទេសកាន់លទ្ធិប្រជាធិបតេយ្យមានរដ្ឋសភាឯកបៈនោះវាថានៅកម្ពុជាមានការបោះឆ្នោតសេរីនិងយុត្តិធម៌អាចងរៃក៏ហក់គេទាំងផ្នែកស្រស់ទូទាំងពិភពលោកបានដឹងគ្រប់គ្នាពីការដែលវាបានរំលាយគណៈបក្សសង្គ្រោះជាតិក៏តែវាហ៊ានមកនិយាយមិនចេះខ្មាស់គេវាថាអ្នកបោះឆ្នោតជិត7លានអ្នកស្មើនឹង 83.02% នេះគឺជាតួលេខកោចបោបង្កើតទេអាថ្លែងវាថាប្រជាពលរដ្ឋខ្មែរអាចទៅបោះឆ្នោតជ្រើសរើសអ្នកដឹកនាំដោយសេរីដោយគ្មានការបង្ខិតបង្ខំអរន្ទះបាញ់ចុះពួកអាចកែណាបានគម្រាមប្រជាពលរដ្ឋសំបីតែមើលម្រាមដៃថាបានទៅបោះឆ្នោតដែរឬអត់នោះវាថាការបោះឆ្នោតមានគណៈបក20បានចូលរួម125កៅអីស៊ីដាច់ហ្មងអាចជឿទុកចិត្តបានទីតាវាវាថាចោតថាគេជ្រៀតជ្រែកមើលមិនឃើញសុចរិតភាពរបស់វាអាមួយនេះវាចេះស្គាល់ពាក្យថាសុចរិតដែរណោះវាថាបរទេសប្រទេសធំៗដូចជាអាមេរិកអង់គ្លេសកាណាដាអូស្ត្រាលីនិងប្រទេសអឺរ៉ុបលូកដៃនៅកម្ពុជាគេមានតួនាទីតាមដានការអនុវត្តកិច្ចព្រមព្រៀងនៃទីក្រុងប៉ារីសពួកគេគ្មានចង់បានផលអ្វីពីប្រទេសកម្ពុជាទេមិនមែនដូចមិត្តជិតស្និទ្ធរបស់អាថ្លែនឯងគឺចិននិងយួននោះទេអតិរិឆាននេះចេះអំពាវនាវឲ្យគេលើកតម្កើងច្បាប់អន្តរជាតិនិងធម្មនុញ្ញអង្គការសហប្រជាជាតិអានេះចេះតែសូត្រអានតាមក្រដាសតែមិនយល់អ្វីទាល់តែសោះឧទាហរណ៍ធម្មនុញ្ញអង្គការសហប្រជាជាតិស្ដីពីសិទ្ធិមនុស្សគឺវាបានធ្វើខុសវាបំពានគ្រប់យ៉ាងតែឥឡូវវាមកឈរសំណូមពរឲ្យគេលើកតម្កើងទៅវិញចុងបញ្ចប់កម្ពុជានឹងខំកសាងសង្គមមួយនៃមនុស្សជាតិកសាងសង្គមដេរីឆានទេដឹងអីអាថ្លែងម្នាក់ទៀតឈ្មោះដូរ៉ាដូរ៉ាសរសេរថាអីមើលតែទុកមុខដល់ខ្មៅទាំងក្នុងទាំងក្រៅទៅដឹងហើយមានតែមនុស្សល្ងងទេដែលនៅល្ងីល្ងើជឿសំដីវាមិនយូរមិនឆាប់កម្មដែលវាសាងវានឹងទទួលដោយខ្លួនឯងបរាជ័យជួនកម្ពុជាបរាជ័យជួនបណ្ដាការបរាជ័យរបបកុម្មុយនីសបរាជ័យអតិរិឆានហ៊ុនសែនស្របនឹងសេចក្តីថ្លែងការណ៍របស់នាយកខ្វាងនៅអង្គការសហប្រជាជាតិចលនាខ្មែរម្ចាស់ស្រុកក៏បានធ្វើសេចក្តីថ្លែងការណ៍ខ្លីមួយនៅសភាអឺរ៉ុបផងដែរដោយអ្នកស្រីចកសខុនមានសេចក្តីជាភាសាកម្ពុជាផងនិងជាភាសាអង់គ្លេសផងដូចតទៅលោកប្រធាននៅចន្លោះឆ្នាំ2013និង2018ការគោរពសិទ្ធិមនុស្សនិងសិទ្ធិនយោបាយនៅកម្ពុជាបានធ្លាក់ចុះជាខ្លាំងបើយើងប្រៀបផ្ទឹមទៅនឹងស្ថានភាពនៅកម្ពុជាមុនការកកើតសិទ្ធិសញ្ញាទីក្រុងប៉ារីឆ្នាំ1991នៅចំពោះមុខការប្រងើកកន្តើយនិងអត់ឆន្ទៈរបស់រដ្ឋាភិបាលកម្ពុជាអនុសាសន៍នានារបស់ក្រុមប្រឹក្សាសិទ្ធិមនុស្សនៃអង្គការសហប្រជាជាតិដែលបានផ្ដល់ទៅកម្ពុជានៅក្នុងក្របខ័ណ្ឌ UPR ឬនៅក្នុងក្របខ័ណ្ឌអ្នករាយការណ៍ពិសេសរបស់អង្គការសហប្រជាជាតិនោះបានទទួលបរាជ័យជាក់ចុះស្មើទៅនឹងស្ថានភាពការពីជំនាន់បេសកកម្មរបស់អន្តរនៅឆ្នាំ1993មុនការបោះឆ្នោត2018រដ្ឋាភិបាលកម្ពុជាបានរំលាយគណៈបកប្រឆាំងធំមួយហើយដាក់មិនឲ្យមន្ត្រីនៃគណៈបកនេះមានសិទ្ធិធ្វើនយោបាយក្រោយការបោះឆ្នោតខែកក្កដាឆ្នាំ2018នោះមកគ្រប់ការបោះឆ្នោតទាំងឡាយ
្រូវចាត់ទុកជាអាសាបងឬអត់បានការបើគ្មានគណៈបកប្រឆាំងធំនេះនិងបើគ្មានការផ្លាស់ប្ដូរជីវិតជំនាញត្រឹមត្រូវនៅប្រព័ន្ធបោះឆ្នោតនិងប្រព័ន្ធតុលាការនៅកម្ពុជាដោយសំណាររបស់អ្នករាយការណ៍ពិសេសរបស់អង្គការសហប្រជាជាតិកាលពីឆ្នាំ2012ប្រជាពលរដ្ឋខ្មែរបានបញ្ជាក់យ៉ាងច្បាស់ណាស់អំពីការចង់បានប្រព័ន្ធបោះឆ្នោតនិងគណៈកម្មការជាតិរៀបចំការបោះឆ្នោតមួយប្រកបទៅដោយយន្តការឯករាជ្យសម្រាប់គ្រប់គ្រងការបោះឆ្នោតទាំងមូលដែលសុចរិតយុត្តិធម៌និងមិនលំអៀងយើងសូមទទូចដល់អង្គការសហប្រជាជាតិសូមលោកមេតាចាត់វិធានការរៀបចំគណៈកម្មការជំរុញមួយជាបន្ទាន់ដើម្បីជួយឲ្យប្រទេសកម្ពុជាអាចធ្វើការកែទម្រង់បានទៅតាមអនុសាសន៍ទាំងអស់ដែលមាននៅក្នុងបញ្ជីបើប្រទេសកម្ពុជានៅតែមិនរវីរវល់ទៅលើការកែលម្អទាំងអស់នេះទេមុខនីតិរបស់រាជរដ្ឋាភិបាលដែលជាតំណាងរបស់ប្រទេសកម្ពុជានៅក្នុងអង្គការសហប្រជាជាតិនេះលោកគូខ្សែពិនិត្យឡើងវិញជាបន្ទាន់ដោយដែលបានស្នើពីសហគមន៍អឺរ៉ុបនេះស្រាប់សូមអរគុណលោកប្រធាន Between 2013 and 2018 human rights and political rights in Cambodia have been deteriorating significantly compared to those before the Peace Agreement in Cambodia of 1991. Due to the unwillingness of the government of Cambodia, the recommendation of the Human Rights Council in the frameworks of the UPRs and those of the Special Rapporteurs failed to return to the level of UNTAC mission in 1993. Before the 2018 elections, the government of Cambodia dissolved the largest opposition party and suspended the civil rights of its leader. After the election of July 2018, these elections are considered null and void in the absence of the weak opposition party and concrete reform of the electoral and judicial system. The Khmer people have clearly expressed their desire for a system of free and fair elections with independent mechanisms to manage and monitor the entire electoral process as well as the National Election Committee. We insist that the United Nations Human Rights Council establish a joint commission to assist Cambodia in the implementation of all recommendations. If Cambodia is reluctant to this process of rectification, the seat representation of Cambodia at the United Nations by this government have to be reconsidered. Thank you, Mr. President. Ri ai niang kan chen ye mom so se tha niang khnyom ban su khluon ai prom chang niet mit ក្នុងនិងក្រៅប្រទេសពីមូលហេតុអ្វីបានជាខ្មែរយើងខ្លះក្នុងនិងក្រៅប្រទេសមិនមានការរួបរួមសាមគ្គីគ្នាមិនមានការទទួលខុសត្រូវខ្ពស់ហើយមិនមានភាពអង្អាចក្លាហានក្រោកឡើងការពារខ្លួនក្រុមគ្រួសារសង្គមនិងប្រទេសជាតិចម្លើយដែរនាងខ្ញុំរកឃើញមានដូចតទៅមួយចំពោះខ្មែរមួយចំនួនខ្វះការចេះដឹងនិងយល់ដឹងហើយគ្មានធ្វើសកម្មភាពអ្វីទាំងអស់ក្នុងការជួយខ្លួនឯងក្រុមគ្រួសារសង្គមនិងប្រទេសជាតិ2រីឯខ្មែរមួយក្រុមទៀតអាត្មានិយមគិតតែប្រយោជន៍ផ្ទាល់ខ្លួនមិនគិតពីប្រយោជន៍រួមនិងប្រយោជន៍ប្រទេសជាតិធ្វើនយោបាយបម្រើតែប្រយោជន៍ខ្លួនឯង3. ខ្មែរក្បត់ជាតិមិនបម្រើផលប្រយោជន៍ប្រជាពលរដ្ឋនិងប្រទេសជាតិបែរជាបម្រើផលប្រយោជន៍បរទេសយូរនឹងចិនដំណោះស្រាយក្រុងខ្មែរដែលមានការខ្វះខាតនៅចំណេះចេះដឹងពាក់ព័ន្ធទៅនឹងបញ្ហាដែរប្រជាពលរដ្ឋខ្មែរនិងប្រទេសខ្មែរកំពុងតែប្រឈមមុខសូមមេត្តាចំណាយពេលវេលាស្ដាប់ថ្នាលបណ្ដោះគ្រាប់ពូជគូអ្នកស្រែខ្មែរពីលេខ180ដល់លេខ207បងប្អូននឹងមានការចេះដឹងនិងយល់ដឹងគ្រប់គ្រាន់ក្នុងការពង្រឹងសមត្ថភាពខ្លួនឯងជួយក្រុមគ្រួសារសង្គមនិងប្រទេសជាតិហើយបើមានពេលអាចស្ដាប់ថ្នាល 231 207
្មែរមួយចំនួនមានការចេះដឹងនិងយល់នៅបញ្ហាដែលប្រជាពលរដ្ឋនិងប្រទេសជាតិកំពុងតែប្រឈមមុខនឹងរបបតេរឆានក្រមកបតជាតិនិងប្រទេសឈ្លានពានយួននិងចិនហើយពួកគាត់មានភាពអង់អាចនិងសេចក្តីក្លាហានក្រោកឡើងជួយអប់រំខ្មែរដទៃឲ្យមានការយល់ដឹងគ្រប់គ្រាន់ដើម្បីជួយប្រជាពលរដ្ឋនិងប្រទេសជាតិក្នុងចំណោមអ្នកដឹកនាំខ្មែរទាំងអស់ក្នុងពិភពលោកយើងនេះមានតែព្រះអង្គឯកឧត្តមសាស្ត្រាចារ្យបណ្ឌិតដំឆាត់រីជាថ្នាក់ដឹកនាំកម្ពុជាថ្នាក់អន្តរជាតិហើយព្រះអង្គជាអ្នកប្រាជ្ញកម្ពុជាថ្នាក់អន្តរជាតិអាចដឹកនាំរំដោះប្រទេសជាតិពីរបបតិរឆានពួកកបតជាតិនិងប្រទេសឈ្លានពានយួនហើយនឹងចិនហើយព្រះអង្គមានលក្ខណៈសម្បត្តិខ្ពង់ខ្ពស់ជាទីបំផុតខាងសមត្ថភាពលទ្ធភាពអំណាចធនធានហើយអាចនាំនាវាសាធារណរដ្ឋខ្មែរឲ្យក្លាយទៅជាមហានគរដ៏សុខសាន្តនិងចម្រុងចម្រើនតទៅសូមឲ្យអំពើដ៏ល្អរកគ្មានរួមផ្សំជាមួយលក្ខណៈសម្បត្តិដ៏មហាអស្ចារ្យគ្មានខ្មែរណាអាចប្រៀបផ្ទឹមបានខាងសមត្ថភាពលទ្ធភាពអំណាចធនធានជាអ្នកប្រាជ្ញនិងជាថ្នាក់ដឹកនាំកំពូលថ្នាក់អន្តរជាតិខាងផ្នែកនយោបាយសេដ្ឋកិច្ចនិងហិរញ្ញវត្ថុយោធាចារកម្មនិងចំណេះដឹងទូទៅនាងខ្ញុំសូមគោរពនិងអរព្រះគុណព្រះអង្គឯកឧត្តមដែលបានបន្តព្យាយាមគិតគូរស្ទើរតែគ្រប់មធ្យោបាយធរក្តៅធរត្រជាក់ក្នុងការអប់រំនិងដាស់ស្មារតីប្រជាពលរដ្ឋខ្មែរឲ្យរឹងប៉ឹងអង្គអាចក្លាហានភ្ញាក់រលឹករួបរួមសាមគ្គីគ្នាក្នុងការទទួលខុសត្រូវខ្ពស់ចំពោះការការពារថែរក្សាខ្លួនក្រុមគ្រួសារសង្គមនិងប្រទេសជាតិមាតុភូមិសូមបងប្អូនរួមជាមខ្មែរមួយចំនួនយល់ឲ្យច្បាស់ថាការដោះស្រាយរឿងបញ្ហាជាតិគឺជាការទទួលខុសត្រូវរបស់ខ្មែរគ្រប់រូបហេតុដូច្នេះសូមបងប្អូនខ្មែរយើងទាំងអស់មេត្តាភ្ញាក់រលឹកអង្គអាចក្លាហានរួបរួមសាមគ្គីជាមួយព្រះអង្គអាចឧត្តមឧត្តមប្រឹក្សាខ្មែរជួយខ្មែររំដោះជាតិថ្នាលបណ្ដោះគ្រាប់ពូជកូនខ្មែរអ្នកស្រែនិងបងប្អូនអ្នកស្នេហាជាតិដទៃទៀតក្នុងកិច្ចការរំដោះប្រជាពលរដ្ឋនិងជាតិខ្មែរពីរបបតិរិឆានពួកកបតជាតិនិងប្រទេសឈ្លានពានយួនហើយនឹងចិនសូមព្រះអង្គឯកឧត្តមឧត្តមប្រឹក្សាខ្មែរជួយខ្មែររំដោះជាតិថ្នាលបណ្ដោះគ្រាប់ពូជខ្មែរនិងសហការីសហការីនីទាំងអស់ទូទាំងពិភពលោកព្រមទាំងអ្នកស្នេហាជាតិដទៃទៀតទទួលបានជោគជ័យក្នុងការដឹកនាំប្រជាពលរដ្ឋខ្មែរនិងប្រទេសខ្មែរឲ្យឆ្ពោះទៅកាន់របបសាធារណរដ្ឋដើម្បីសន្តិភាពសុខភាពសន្តិសុខស្ថិរភាពសេចក្តីសុខសេចក្តីឯករាជ្យភាពសាមគ្គីភាពយុត្តិធម៌សុភមង្គលអភិវឌ្ឍភាពសប្បាយរុងរឿងជាយូរអង្វែងតរៀងទៅសូមអរព្រគុណនិងអរគុណអន្តលេខាកញ្ញានីមមអាលាវសូមកែពាក្យថាដែររបស់នាងព្រោះពាក្យដែរនិងដែលអត់មានន័យដូចគ្នាទេមានតែយួននិងចិនទេដែលច្រឡំវាក្យសព្ទទាំងពីរនេះដែរក្នុងន័យជាឧទាហរណ៍ថានាងទៅណាខ្ញុំទៅដែរអែដែលក្នុងន័យជាឧទាហរណ៍ថាអ្វីដែលខុសខ្ញុំមិនសរសេរឬនិយាយទេចំពោះស្ថានភាពនៅកម្ពុជាវិញអាលើគិតថានយោខ្វាងមិនមែនជាអ្នកចេះដឹងដែលគេអាចចាត់ថាមិនមែនជាមនុស្សល្ងង់នោះឡើយព្រោះក្នុងរយៈពេលជាង30ឆ្នាំគាត់ទើបតែចេះបន្ថយចរិតនឹងភាសាពីលរបស់គាត់ស្ដាប់បានក្រនបើបន្តិចប៉ុណ្ណោះ
នៅមានការខ្វះខាតចន្លោះច្រើនណាស់ម្យ៉ាងវិញទៀតក្នុងរឿងគ្រប់គ្រងស្រុកទាំងប្រជានុរាស្ត្រកម្ពុជាទាំងក្រៅទាំងក្នុងទាំងសហគមន៍អន្តរជាតិគេមិនសូវឲ្យតម្លៃទៅបុគ្គលអ្នកដឹកនាំដូចជានាយកខ្វាងទេគឺគេវាតម្លៃទៅលើការគ្រប់គ្រងរបស់គាត់ទៅវិញហើយគុំយកចរិតវិជ្ជមានបន្តិចបន្តួចរបស់គាត់មកបង្ហាញគ្របលើទង្វើអវិជ្ជមានរាប់ភ្លេចរបស់គាត់ចំពោះប្រជាពលរដ្ឋនិងចំពោះប្រជាជាតិកម្ពុជាទោះបីជាគេចង់ធ្វើសមដុលរវាងទង្វើវិជ្ជមាននិងទង្វើអវិជ្ជមានរបស់គាត់ក៏ជិញជីងនៅតែបាក់ធ្ងន់ទៅលើអំពើអវិជ្ជមានផងដែរខ្ញុំបាទឧចលនៃបដិវត្តផ្កាឈូកសូមជម្រាបសួរបងប្អូនជនរួមជាតិដែលស្ដាប់វិទ្យុបដិវត្តផ្កាឈូកទាំងក្នុងស្រុកទាំងក្រៅស្រុកទី1ដំណឹងក្រៅស្រុកការរញ្ជួយផែនដីកម្រិត 7.5 ក្នុងរង្វាស់ Richter នៅឯនាយសមុទ្រនៃកោះ Sulawesi នៃប្រទេសឥណ្ឌូនេស៊ីបានបណ្ដាលឲ្យមាន tsunami ពីថ្ងៃ28កញ្ញា2018សម្រាប់មនុស្សជាង1000នាក់ហើយធ្វើឲ្យខូចខាតផ្ទះសម្បែងជាច្រើននៅតាមឆ្នេរសមុទ្រប៉ាលូខាងលិចកោះ Sulawesi នេះប្រទេសប៉ាឡេស្ទីនបានប្តឹងទៅតុលាការព្រហ្មទណ្ឌអន្តរជាតិ ICC ពីការដែលសហរដ្ឋអាមេរិកបានសម្រេចបដូរស្ថានទូតរបស់គេពីតែលាវីវមកយេរូសាឡិមវិញនៅសហរដ្ឋអាមេរិកក្នុងរឿងលោកកាវណាស់ប្រធានសភាបានសុំពន្យារពេលមួយសប្តាហ៍បោះឆ្នោតរើសឲ្យលោកធ្វើជាចៅក្រមកំពូលនៅសហរដ្ឋអាមេរិកដោយរងចាំការស៊ើបអង្កេតពី FBI តាមបញ្ជាលោកត្រាំស្ដីពីប្រវត្តិលោកកាវណាស់ក្នុងវ័យយុវជនដែលធ្វើឲ្យនារី3នាក់ហ៊ានចេញប្រឆាំងលោកកាវណាស់ថាបានប្រព្រឹត្តអំពើអនាចារមានការគំរាមកំហែងផ្លូវភេទជាដើមនៅតាមបណ្ដាញសង្គម Facebook ចៅអ៊ីនធឺណិតឬ hacker បានចូលលួចយកទិន្នន័យផ្ទាល់ខ្លួនឯកជនពីអ្នកប្រើប្រាស់ Facebook ចំនួន500លាននាក់ប្រទេសមិចសិចថ្លែងថាអង្គការ NAFTA ឬសមាគមពាណិជ្ជកម្មសេរីអាមេរិកខាងជើងគឺជាអង្គការនៃប្រទេស3ពុំមែនជាអង្គការសម្រាប់ប្រទេសតែ2គឺសហរដ្ឋអាមេរិកមិចសិចនោះទេសូមបញ្ជាក់ថាពេលថ្មីថ្មីនេះសហរដ្ឋអាមេរិកនិងមិចសិចបានចរចាគ្នាសម្រាប់បានកិច្ចព្រមព្រៀងដោយរលូនស្ដីពីពាណិជ្ជកម្មរវាងសហរដ្ឋអាមេរិកនិងមិចសិចតែប្រទេសកាណាដានិងសហរដ្ឋអាមេរិកនៅពុំទាន់បានចេញជាផ្លែផ្កាច្បាស់លាស់នៅឡើយទេក្នុងការចរចាពាណិជ្ជកម្មរបស់គេរដ្ឋមន្ត្រីការបរទេសរុស្ស៊ីលោកឡាវរ៉ូវថ្លែងថាទំនាក់ទំនងសហរដ្ឋអាមេរិកនិងរុស្ស៊ីបានធ្លាក់ចុះមកដល់កម្រិតអាក្រក់ទាបបំផុតដែលមិនដែលមានពីអតីតកាលលោកថ្លែងថាសហរដ្ឋអាមេរិកកំពុងបំផ្លាញរបៀបរៀបរយអន្តរជាតិចាប់ពីសង្គ្រាមកើតមាននៅក្នុងប្រទេសសេរីពីឆ្នាំ2011មកជនជាតិសេរីជាងពាក់កណ្ដាលត្រូវបានបង្ខំចិត្តជម្លៀសខ្លួននៅក្នុងប្រទេសនេះពីកន្លែងមួយទៅកន្លែងមួយជាការផ្សះផ្សាជាតិលោក Walid Mualem រដ្ឋមន្ត្រីក្រសួងការបរទេសនៃរដ្ឋាភិបាលសេរីនៃប្រធានាធិបតី Bashar al-Assad បានថ្លែងថាការផ្សះផ្សាជាតិគឺជាអតិភិបនៃរដ្ឋាភិបាលរបស់គាត់ហើយអំពាវនាវឲ្យជនជាតិសេរីវិលត្រឡប់មកស្រុកកំណើតវិញក្នុងរឿងវេណេស៊ុយឡាប្រទេស6មានប៉ារ៉ាហ្គវេឈីលីអាហ្សង់ទីនកូឡុំប៊ីប៉េរូកាណាដាបានដាក់ពាក្យបណ្ដឹងទៅតុលាការព្រហ្មទណ្ឌអន្តរជាតិ ICC ឲ្យស៊ើបអង្កេតនិងដាក់ទណ្ឌកម្មលើប្រទេសវេណេស៊ុយឡា
ីអូក្រិតកម្មប្រឆាំងមនុស្សជាតិហើយដែលប្រទេសវេណេស៊ុយអេឡានេះបានរៀបចំបោះឆ្នោតបន្លំបន្លំដោយអាខ្វាក់ហ៊ុនសែនបានរៀបចំបោះឆ្នោតคล้ายๆនៅកម្ពុជាដូច្នោះដែរទី2ដំណឹងក្នុងស្រុកហ៊ុនសែនថ្លែងថាមជ្ឈដ្ឋានអន្តរជាតិដែលនាំគ្នាដាក់ជាសំណួរនៅអង្គការសហប្រជាជាតិថាការបោះឆ្នោតថ្ងៃ29កក្កដា2018នៅកម្ពុជាគឺជាការបោះឆ្នោតคล้ายๆគឺជាប្រភពនៃការមើលងាយកម្ពុជាហើយអន្តរជាតិបានចូលលូកដៃនៅក្នុងអធិបតេយ្យភាពនៃប្រទេសនេះបដិវត្តការឈូកយល់ថាតើមហាអំណាចនានានិងប្រជាជាតិខ្មែរត្រូវតែបណ្ដោយឲ្យអាខ្វាក់ហ៊ុនសែនរបបប្រៃផ្សាយផ្ដាច់ការអាចធ្វើភ្លៀងធ្វើផ្គរនៅកម្ពុជាលើវាសនានៃប្រជាជាតិខ្មែរឬនៅអង្គការសហប្រជាជាតិហ៊ុនសែនថ្លែងថាសហរដ្ឋអាមេរិកបានរំលោភលើកិច្ចព្រមព្រៀងអន្តរជាតិជាច្រើនដូចជាកិច្ចព្រមព្រៀងពីអាកាសធាតុពិភពលោកកិច្ចព្រមព្រៀងពាណិជ្ជកម្មអន្តរជាតិហើយអនុវត្តទ្រឹស្ដីគាំពៀននិយមនៅក្នុងការអនុវត្តពាណិជ្ជកម្មអន្តរជាតិហើយហ៊ុនសែនប្រកាសថាមិនគួរអន្តរជាតិមានសហរដ្ឋអាមេរិកអឺរ៉ុបនិងបំបត្តិការអនុគ្រោះពន្ធទៅអនាគតលើកម្ពុជាដែលជាប្រទេសកំពុងអភិវឌ្ឍនៅឡើយនោះទេនៅខាងក្រៅអាគារអង្គការសហប្រជាជាតិបដកម្មប្រជាជាតិខ្មែរនៅសហរដ្ឋអាមេរិកនៅកាណាដាប្រឆាំងនឹងវត្តមាននៃអាខ្វាក់ហ៊ុនសែននាយករដ្ឋមន្ត្រីคล้ายๆចេញពីការបោះឆ្នោតคล้ายๆ2018បានប្រព្រឹត្តទៅយ៉ាងកក្រឹកកក្រែងអ្នកចូលរួមបានផ្សាយចំនួនអ្នកបដកប្រហែលជាង1200នាក់តទល់គ្នានៅមុខអាគារអង្គការសហប្រជាជាតិនេះក៏មានក្រុមដែលមកគាំទ្រហ៊ុនសែនដែរក្រុមប្រឆាំងអាខ្វាក់ហ៊ុនសែនបានឌឺដងទៅក្រុមគាំទ្រហ៊ុនសែនថាម្ដេចក៏ពួកឯងមិនវិច្ចបំវិច្ចចូលទៅរស់នៅកម្ពុជាវិញទៅបើពួកឯងស្រឡាញ់របបអាខ្វាក់ហ៊ុនសែនហ៊ុនសែនពួតអាងថាតើអ្នកណាមួយហាមឃាត់ហ៊ុនសែនមិនឲ្យនិយាយនៅអង្គការសហប្រជាជាតិតាមពិតអាគារអង្គការសហប្រជាជាតិគឺជាសិទ្ធិនៃអង្គការអន្តរជាតិនានាដែលត្រូវតែអនុញ្ញាតឲ្យថ្នាក់ដឹកនាំនៃប្រទេសនានាដូចក្នុងអតីតកាលថ្នាក់ដឹកនាំស៊ីមបាប៊េលីប៊ីវេណេស៊ុយឡាអាចមកធ្វើសន្ទរកថានៅអង្គការសហប្រជាជាតិតែប្រជាជាតិខ្មែរឌឺដងឲ្យអាខ្វាក់ហ៊ុនសែនថាម្លេចក៏អាខ្វាក់ហ៊ុនសែនមិនធ្វើដំណើរទៅរដ្ឋនានានៅក្នុងសហរដ្ឋអាមេរិកព្រោះសហរដ្ឋអាមេរិកគេបានចេញជាច្បាប់ហើយធ្វើបញ្ជីខ្មៅសម្រាប់ហាមឃាត់អាខ្វាក់ហ៊ុនសែនកូនកូននិងអ្នកនៅជុំវិញខ្លួនវាទាំងអស់17នាក់មិនឲ្យមានទឹកតិការចូលស្រុកសហរដ្ឋអាមេរិករកស៊ីធុរកិច្ចជាមួយជនជាតិអាមេរិកាំងហើយនឹងមានការបង្កកទ្រព្យសម្បត្តិនៃក្រុមសម្លាប់លទ្ធិប្រជាធិបតេយ្យនៅកម្ពុជានេះទៀតផងតាមពិតអាគារអង្គការសហប្រជាជាតិគឺជាទឹកដីឯករាជ្យតាមច្បាប់ទូតអន្តរជាតិហើយថ្នាក់ដឹកនាំអន្តរជាតិនៃប្រទេសនានាមានសិទ្ធិមកអង្គការសហប្រជាជាតិតាមការអញ្ជើញជាផ្លូវការមកថ្លែងការនៅវេទិកាអាគារអង្គការសហប្រជាជាតិក្រុមអ្នកប្រឆាំងអាខ្វាក់ហ៊ុនសែនបានធ្វើបាតកម្ម2ថ្ងៃគឺថ្ងៃ28និង29កញ្ញា2018បដិវត្តការឈូកបានជួយផ្សាយពីដំណឹងចូលរួមធ្វើបាតកម្មប្រឆាំងវត្តមានអាខ្វាក់ហ៊ុនសែននេះដើម្បីគាំទ្រការលះបង់ខ្ពស់ទាំងពេលវេលាទាំងមនសិការទាំងថវិកាដើម្បីទាមទារឯករាជ្យបូរណភាពទឹកដីកម្ពុជានិងទាមទារសិទ្ធិសេរីភាពលទ្ធិប្រជាធិបតេយ្យសម្រាប់ប្រជាជាតិខ្មែរប្រឆាំងអំពើផ្ដាច់ការរបស់អាខ្វាក់ហ៊ុនសែននៅក្នុងព្រះសីហនុជនជាតិចិនបានមករស់នៅកាន់តែច្រើនឡើងច្រើនឡើងតាមស្ថិតិកម្ពុជាបានអនុញ្ញាតឲ្យចិនមករកស៊ីនៅកម្ពុជាទ្វេដងអសន្តិសុខបានកើតឡើងជាចំនួនរវាងជនជាតិចិនគ្នាឯងមានការជំរិតទារប្រាក់
ដែលបណ្ដាលមកពីការលេងល្បែងស៊ីសងបើកបរចរាចរអនាធិបតេយ្យបើកហាងម៉ាស្សាហាងលក់ដូរចំណីអាហារនិងរកស៊ីបើកកាស៊ីណូជាដើមលោកភារៈធីរីម៉ៃឃែលញូប៊ីលដែលជាអ្នកផ្លូវការក្នុងស្ថានទូតសហរដ្ឋអាមេរិកបានប្រមានកម្ពុជាថាទំនាក់ទំនងជិតដិតខ្លាំងឡើងជាមួយចិននឹងនាំមកនៅផលវិបាកយ៉ាងច្រើនជាពិសេសផលវិបាកដែលកើតមកពីការជំពាក់បំណុលចិនតែម្នាក់គត់យ៉ាងលើសលប់ដូចជាអ្វីដែលកើតមានឡើងនៅស្រីលង្កានិងជីប៊ូទីដែលកំពុងទទួលមហន្តរាយសន្ធឹកសន្ធាប់ព្រោះប្រទេសទាំងពីរនេះជំពាក់បំណុលពេកាំងយ៉ាងលើសលប់នៅកម្ពុជា UNDP ថ្លែងថាកម្ពុជារស់ក្នុងភាពក្រីក្រពហុត្រង់ទ្រាយឬ Multi Dimensional Poverty ឬ MPI ដែលប៉ះពាល់ប្រជាជាតិខ្មែរប្រមាណ 35%នៅក្រុងព្រះសីហនុផងដែរអ្នកភូមិ300នាក់បាននាំគ្នាតវ៉ានៅមុខសាលាក្តីទីក្រុងព្រះសីហនុដើម្បីសុំឲ្យតុលាការដោះលែងតំណាងនៃក្រុមគេ4នាក់ដែលត្រូវតុលាការចាប់ចងដាក់ទោសនៅពន្ធនាគារដោយចោទថាអ្នកទាំង4នេះបានប្រព្រឹត្តអំពើហិង្សាលើម្ចាស់ទ្រព្យអចលនវត្ថុឯកជនដូច្នេះជាងកន្លះសតវត្សមកហើយដែលកម្ពុជានិងប្រជាជាតិខ្មែរកំពុងមានជំងឺមហារីកដែលកំពុងរីកសាយពេញសារពាង្គកាយខ្មែរកោសិកាមហារីកនេះគឺរូបអាខ្វាក់ហ៊ុនសែនតែម្ដងព្រោះហ៊ុនសែនវាបានក្លាយជាអ្នកដឹកនាំដែលប្រើមធ្យោបាយផ្ដាច់ការជាអតីតខ្មែរក្រហមហើយអនុវត្តយុទ្ធវិធីផ្ដាច់ការកុម្មុយនីសចម្លងពីចិនពីយួនក្នុងគោលដៅទី1បំរើគ្រួសារវាទី2បំរើមហិច្ឆតាវាទី3បំរើបពពួកជាម៉ាហ្វៀជាគណៈបកនយោបាយប្រជាជនទី4បំរើចាវាយវាគឺយួនហាណូយអាណានិគមលើទឹកដីខ្មែរទី5បំរើម្ចាស់បំណុលគឺចិនពេកាំងដូច្នេះដើម្បីសម្រេចគោលដៅរបស់វាខាងលើអាខ្វាក់ហ៊ុនសែនវាត្រូវតែត្រួតត្រាលើកម្ពុជានិងជិះជាន់ប្រជាជាតិខ្មែរឲ្យបានជាដាច់ខាតទាំងពេលបច្ចុប្បន្នទាំងទៅអនាគតកាលទោះជាអំពើផ្ដាច់ការរបស់វាស្ថិតក្នុងសម័យដែលអន្តរជាតិគេត្រូវការសន្តិភាពនៅក្នុងតំបន់ដើម្បីសិទ្ធិសេរីភាពនៃប្រជាជាតិនៅអាស៊ីភាគអាគ្នេយ៍យ៉ាងណាក៏ដោយទោះជាមានកិច្ចព្រមព្រៀងប៉ារី23ដុល្លារ1991ក៏ដោយដូច្នេះកម្លាំងប្រឈមមុខនៅកម្ពុជាគឺទី1ប្រជាជាតិខ្មែរនិងកម្ពុជាទី2ទល់នឹងអាខ្វាក់ហ៊ុនសែននិងពួកត្រពងអាលីហៅអាមីអាថោងនៅក្នុងរបបផ្ដាច់ការវាទី3យួនហាណូយអាណានិគមនិងចិនពេកាំងចក្រពត្តិសេដ្ឋកិច្ចទី4អន្តរជាតិសេរីដែលមានសហរដ្ឋអាមេរិកអឺរ៉ុបអូស្ត្រាលីហើយដែលគេសហការជាមួយអង្គការសហប្រជាជាតិបាតុភូតជំងឺមហារីកនៅកម្ពុជាមានមូលហេតុព្រោះកម្ពុជាបានក្លាយជាសង្គមអនីតិរដ្ឋជាសង្គមឯកក្នុងឈ្នានជាសង្គមខ្មែរក្រហមប៉ុលពតទី2ក្រោមអំណាចផ្ដាច់ការនៃអាខ្វាក់ហ៊ុនសែនហើយកម្ពុជាបានក្លាយជាសង្គមផ្ដាច់ការនៃពួកម៉ាហ្វៀព្រោះថ្នាក់ដឹកនាំនិងក្រុមបកពួករបស់អាខ្វាក់ហ៊ុនសែនរស់ក្នុងនិទានភាពគេគ្មានគោរពកោតខ្លាចស្ថាប័នឯករាជ្យណាមួយនៅក្នុងរបបរាជានិយមសក្តិភូមិកុម្មុយនីសនេះទេព្រោះគេពុំនាំគ្នាគោរពស្មារតីនៃរដ្ឋធម្មនុញ្ញខ្មែរឡើយគេបានធ្វើច្បាប់នានាផ្ទុយពីស្មារតីនៃរដ្ឋធម្មនុញ្ញខ្មែរឆ្នាំ1993ដើម្បីពង្រឹងអំណាចដាច់ការនៃអាខ្វាក់ហ៊ុនសែនប៉ុលពតទី2ឲ្យបានជាដាច់ខាតកោសិកានៃជំងឺមហារីកនៅកម្ពុជាគឺរូបអាខ្វាក់ហ៊ុនសែននេះតែម្ដងដែលវាអាចធ្វើអ្វីអ្វីស្រេចតែក្បាលចិត្តវាកម្ពុជាបានក្លាយជាក្រុមហ៊ុនរបស់អាខ្វាក់ហ៊ុនសែនដែលវាចង់រើសយកខ្មែរណាឲ្យធ្វើការបំរើវាឬក៏ដេញចេញពីកម្ពុជាឬក៏រឹបអូសយកទ្រព្យសម្បត្តិជាតិ
មកធ្វើជាទ្រព្យសម្បត្តិផ្ទាល់ខ្លួនរបស់វារបស់ក្រុមគ្រួសារវារបស់បព្វពួកវាបានស្រេចតែក្បាលចិត្តគឺដើម្បីបំរើមហិច្ឆតាបំរើគ្រួសារវាឲ្យមានប្រសិទ្ធភាពដូច្នេះហ៊ុនសែនគឺជាជនបដិការដើម្បីបំរើបព្វពួកវានិងគណៈបកប្រជាជនដូចជាថ្មីថ្មីនេះមុនថ្ងៃបោះឆ្នោត29កក្កដា2018វាបានរំលាយបកសង្គ្រោះចោលមិនឲ្យចូលរួមបោះឆ្នោតហាមឃាត់ថ្នាក់ដឹកនាំបក118នាក់មិនឲ្យធ្វើនយោបាយរយៈពេល5ឆ្នាំហើយច្បាមយកអាសនៈក្រុមប្រឹក្សាឃុំសង្កាត់សភាទាំងអស់ជាង5000អាសនៈទៅធ្វើជាអាសនៈរបស់វាដូច្នេះហ៊ុនសែនគឺជាជនក្បត់ជាតិខំធ្វើការដើម្បីបំរើចៅហ្វាយយួនជាអាណានិគមលើកម្ពុជាចាប់ពីដំណាច់ឆ្នាំ1978មកឬចាប់ពីថ្ងៃ7មករា1979មកតាមការដែលយួនបានបន្តពគ្រប់វាមានជាសឹមហេងសំរិនប៉ែនសាវ៉ាន់ហ៊ុនសែនឲ្យកាន់ក្តាប់អំណាចនៅកម្ពុជាដូច្នេះវាមានគោលដៅគឺបង្កើតនិងពង្រឹងយន្តនូបនីយកម្មនៅកម្ពុជាបន្តទៀតហើយអនុវត្តចិននូបនីយកម្មសេដ្ឋកិច្ចផ្នែកនយោបាយពាណិជ្ជកម្មនិងនយោបាយចិននូបនីយកម្មជានិគមជនចិននៅកម្ពុជាដូច្នេះអាខ្វាក់ហ៊ុនសែនវាត្រូវតែផ្កាប់មុខបំរើចៅហ្វាយចិនជាចក្រពតសេដ្ឋកិច្ចនិងបំរើនយោបាយអាណានិគមយួនលើកម្ពុជាពលគឺអាខ្វាក់ហ៊ុនសែនវាបំរើនយោបាយជាយុទ្ធវិធីវិថីសោតថ្មីនៅលើពិភពលោកដែលប្រទេសចិនបេកាំងអនុវត្តដើម្បីពង្រីកអនុភាពរបស់គេនៅក្នុងពិភពលោកព្រោះអាខ្វាក់ហ៊ុនសែនវាបង្កើនកម្រិតផ្ដាច់ការត្រួតត្រាកម្ពុជាឲ្យបានយ៉ាងរឹងមាំទាំងតាមផ្នែករដ្ឋបាលទាំងតាមគ្រប់ស្ថាប័នរាជានិយមខ្មែរជាសម្បកក្រៅពលគឺវាធ្វើយ៉ាងណាឲ្យក្រុមវាបកប្រជាជនយួនអាចត្រួតត្រាប្រជាជាតិខ្មែរក្នុងកណ្ដាប់ដៃដែកឲ្យបានជាដាច់ខាតគឺបំបាត់សិទ្ធិសេរីភាពនៃប្រជាជាតិខ្មែរនៃសហជីពនៃសហគមន៍ជាតិនិងអន្តរជាតិនៃអ្នកសារព័ត៌មានលាក់តាមការក្តោបក្តាប់ទ័ពប៉ូលីសនគរបាលប៉ូលីសព្រហ្មទណ្ឌតុលាការក្រសួងរដ្ឋការនានាជារចនាសម្ព័ន្ធសេដ្ឋកិច្ចហេដ្ឋារចនាសម្ព័ន្ធដឹកជញ្ជូនលាក់ដូច្នេះយើងពុំឆ្ងល់ទេថាហេតុអ្វីបានជាអាខ្វាក់វាមិនគោរពកិច្ចព្រមព្រៀងប៉ារី23ដុល្លារ1991ហើយវាប្រកាសថាកិច្ចព្រមព្រៀងប៉ារីនេះបានស្លាប់បាត់បង់ទៅហើយដែលអន្តរជាតិគេខំធ្វើដើម្បីប្រគល់សិទ្ធិសេរីភាពឲ្យកម្ពុជាទាមទារយកឯករាជ្យនិងបូរណភាពទឹកដីហើយធ្វើឲ្យប្រជាជាតិខ្មែរមានទិសរៃភាពនិងលទ្ធិប្រជាធិបតេយ្យស្របតាមធម្មនុញ្ញអង្គការសហប្រជាជាតិស្របតាមសេចក្តីថ្លែងការណ៍ជាសកលនៃសិទ្ធិមនុស្សស្របតាមរដ្ឋធម្មនុញ្ញខ្មែរឆ្នាំ1993និងស្របតាមអនុសញ្ញាអន្តរជាតិស្តីពីសិទ្ធិនយោបាយនិងសិទ្ធិពលរដ្ឋដូច្នេះបច្ចុប្បន្នកំពុងដែរប្រឈមមុខនៅកម្ពុជាគឺកម្ពុជានិងប្រជាជាតិខ្មែរជាអ្នកស្នេហាជាតិដែលមានមនសិការជាតិការពារឯករាជ្យបូរណភាពទឹកដីកម្ពុជាទាមទារសិទ្ធិសេរីភាពលទ្ធិប្រជាធិបតេយ្យក្នុងនាមគេជាមនុស្សជាតិតាមសកម្មភាពនយោបាយសង្គមស៊ីវិលសហជីពអង្គការសារព័ត៌មានលាក់អាខ្វាក់ហ៊ុនសែននិងពួកអាលីហៅអាត្រពងអាមីអាថោងវាបង្កើនអំពើគ្រប់បែបយ៉ាងនៅក្នុងអនិតរដ្ឋដើម្បីបំផ្លាញធនធានកម្ពុជាជាប្រៃឈើជារាយជាសម្បត្តិវប្បធម៌ជាអាគារសាធារណៈជាដីទលីជាបរិស្ថានជាដីស្រែចំការលាក់ដើម្បីក្តោបក្តាប់យកមកធ្វើជាសម្បត្តិឯកជននៃក្រុមបកពួកវាព្រោះរបបសព្វថ្ងៃគឺជារបបដែលចេញមកពីនយោបាយយួនហាណូយធ្វើអាណានិគមនៅលើកម្ពុជាដូច្នេះវាត្រួតត្រាកម្ពុជាតាមការប្រើប្រាស់កម្លាំងបង្ក្រាបជិះជាន់ក្បត់ជាតិក្បត់ផលប្រយោជន៍កម្ពុជាក្រោមការដឹកនាំនៃអាខ្វាក់ហ៊ុនសែនកញ្ចះយួនគឺក្រោមបញ្ជានៃថ្នាក់ដឹកនាំយួនហាណូយនៅក្នុងរបបរាជានិយមកុម្មុយនីស្តស៊ីប៉េសាក់ដេភូម
ដែលមានស្ដេចជានិមិត្តរូបដូចអច្ឆកែគ្មានប្រសិទ្ធភាពគ្មានតម្លៃព្រោះបច្ចុប្បន្នចក្រពតសេដ្ឋកិច្ចចិនក៏ប្រឆាំងឆន្ទៈប្រជាជាតិខ្មែរនិងអន្តរជាតិដែរគេកំពុងស៊ីខ្ទុះស៊ីឈាមខ្មែរតាមរយៈរបបរាជាកុម្មុយនីសនិយមនៃអាខ្វាក់ហ៊ុនសែនដែលយកស្ដេចសីហមុនីធ្វើជាទីមុងគឺជំរុញឲ្យមានរបបខ្វះសិទ្ធិសេរីភាពជិះជាន់លើប្រជាជាតិខ្មែរដោយពំគិតពីសិទ្ធិសេរីភាពនៃប្រជាជាតិជាមនុស្សជាតិទេដូច្នេះក្រុមអាលីផៅក្រុមអាត្រូពងក្រុមអាមីអាថោងវាបិទភ្នែកគ្រប់គ្រងការពីរបបអាខ្វាក់ហ៊ុនសែនគឺដើម្បីការពីប្រយោជន៍វានិងប្រយោជន៍នៃវិនិយោគិនជាក្រុមម៉ាហ្វៀជាតិនិងអន្តរជាតិនៅកម្ពុជាបើថ្នាក់ដឹកនាំជិះជាន់ប្រជាជាតិខ្មែរតាមលទ្ធិកុម្មុយនីសចក្រពត្តិតាមល្បិចកលច្បាប់យកសេដ្ឋកិច្ចនៃកម្ពុជានោះប្រជាជាតិខ្មែរនឹងពុំមានក្តីសង្ឃឹមថានឹងអាចរស់នៅក្នុងរបបសេរីយុត្តិធម៌មានលទ្ធិប្រជាធិបតេយ្យបានទេដូច្នេះប្រជាជាតិខ្មែរមានសង្ឃឹមលើតែអន្តរជាតិសេរីគឺសហរដ្ឋអាមេរិកអឺរ៉ុបអូស្ត្រាលីព្រោះមហាអំណាចខាងលើគេនៅជាមួយប្រជាជាតិខ្មែរដែលតស៊ូប្រឆាំងអាណានិគមយួនហាណូយប្រឆាំងរបបផ្ដាច់ការនៃអាខ្វាក់ហ៊ុនសែនប្រឆាំងការកេងប្រវ័ញ្ចជាចក្រពត្តិសេដ្ឋកិច្ចចិនដែលចម្រាញ់ធនធានពីកម្ពុជាតាមគ្រប់មធ្យោបាយហើយអង្គការសហប្រជាជាតិបានធ្វើការព្រមានឲ្យកម្ពុជាឈប់ជិះជាន់ប្រជាជាតិឯងហើយងាកមកគោរពតាមឆន្ទៈនៃប្រជាជាតិខ្មែរវិញដូច្នេះវិជ្ជបណ្ឌិតសង្គមខ្មែរគឺបដិវត្តការឈូកមាននីតិដ៏ធ្ងន់ធ្ងរណាស់គឺប្រឆាំងអំពើផ្ដាច់ការនៃអាខ្វាក់ហ៊ុនសែនប្រឆាំងនយោបាយអាណានិគមទឹកដីពីយួនហាណូយប្រឆាំងការកេងប្រវ័ញ្ចជាសម្ពាធសេដ្ឋកិច្ចនៃចិនប៉េកាំងមកលើកម្ពុជាបើប្រជាជាតិខ្មែរមានគំនិតភ្លឺស្វាងយល់ពីគំនិតអាក្រក់នៃថ្នាក់ដឹកនាំខ្មែរអាខ្វាក់ហ៊ុនសែនក្នុងរបបរាជានិយមស្ដេចទីមុំដែលសុំក្រឡុំជាមួយក្រុមរាជាកុម្មុយនីសសក្តិភូមិនោះគេនឹងអាចងើបរើបំរះចេញពីអំពើផ្ដាច់ការបានទោះជាអំពើផ្ដាច់ការនេះជ្រៅជ្រះធ្ងន់ធ្ងរដែលคล้ายជាដំបៅមហារាជនៅក្នុងសារពាង្គកាយខ្មែរក៏ដោយប្រជាជាតិខ្មែរត្រូវយល់ថាគេត្រូវតែរើបំរះមើលឃើញឲ្យច្បាស់ពីទង្វើនៃពួកអាលីហៅដេរិឆានដែលបំរើរបបអាខ្វាក់ដោយដេរិឆានទាំងងឹតងងុលហើយនឹងអំពើនៃពួកអាត្រូពងដែលជាអ្នកមានចំណេះដឹងដែរតែដើម្បីឆ្លៀតយកប្រយោជន៍ផ្ទាល់ខ្លួនវាបែរជាបំរើក្រុមអាខ្វាក់អនសែនបរទេសអាណានិគមយួននិងចក្រពត្តិសេដ្ឋកិច្ចចិនទៅវិញនេះយើងមិនទាន់និយាយពីអាមីអាថោងដែលហៃអាហៃអារហូតដល់របបអាខ្វាក់អនសែនធ្លាក់ទឹកទៅយើងងាកមករកអនុវត្តទង្វើហៃអាហៃអាជាមួយរបបថ្មីណាមួយទៀតគឺជាការរើបំរះដ៏លំបាកបំផុតតែបើប្រជាជាតិខ្មែរយល់ដឹងជ្រៅជ្រះមានមនសិការខ្ពស់គេនឹងអាចសម្រេចគោលដៅដ៏ឧត្តុង្គឧត្តមការពារកម្ពុជានិងការពារសិទ្ធិសេរីភាពនៃប្រជាជាតិខ្មែរបានជាដាច់ខាតទៅអនាគតជ័យជំនះនៅកម្ពុជាគឺស្ថិតនៅជាមួយលោកសេរីជាមួយប្រជាជាតិខ្មែរក្នុងប្រទេសក្រៅប្រទេសជាមួយអន្តរជាតិសេរីដូច្នេះគឺជាករណីកិច្ចដ៏ពិសេសនៃប្រជាជាតិខ្មែរដែលត្រូវតែនាំគ្នាងើបប្រឆាំងជាដាច់ខាតជាប្រជាជាតិខ្មែរមានលក្ខណៈជាមនុស្សជាតិគឺប្រឆាំងស្មារតីនិងគំនិតដេឆាននៃក្រុមអាខ្វាក់ហ៊ុនសែនកញ្ចេះយួនកញ្ចេះចិនខំប្រឹងប្រែងរហូតបានទទួលជ័យជំនះជាស្ថាពរដើម្បីរស់ក្នុងសិទ្ធិសេរីភាពជាប្រជាជាតិខ្មែរជាមនុស្សជាតិហើយសហការជាមួយអន្តរជាតិគឺជាមួយអឺរ៉ុបសហរដ្ឋអាមេរិកក្រោមឆ័ត្រនៃអង្គការសហប្រជាជាតិដូចជាឧត្តមក្រុមប្រឹក្សាសិទ្ធិមនុស្សជាដើមឡាជំរាបលាបងប្អូនជនរួមជាតិដែលស្ដាប់វិទ្យុបដិវត្តការជួបទាំងក្នុងស្រុកទាំងក្រៅស្រុកសូមអរគុណ